តែលក្ខណៈបើកចំហពេកតែបើកចំហពេកហ្នឹងគឺប៉ះពាល់ដល់ជំនឿគ្នាមូលហេតុអីបរិយាកិច្ចសហប្រតិការមួយអាមេរិកភាគខាងចុងក្រោយចំណេញសត្រូវរបស់ទីក្រុងប៉េកាំងអញ្ចឹងទីក្រុងប៉េកាំងធ្វើរូបភាពបែបហ្នឹងទាញមកវិញហេតុអីតើហ្នឹងវាជាសង្គ្រាមពិតអត់ខ្ញុំគិតថាវាមិនមែនជាសង្គ្រាមពិតទេបើវាជា open war តែបានខ្ទេចបានហើយព្រោះយើងគិតមកវិញថាត្រូវបងត្រូវចិនមានលុយលេអាហើយចិនមានសាប់មេរីនចិនមានយន្តហោះចម្បាំងតែយន្តហោះចម្បាំងហ្នឹងអញ្ចឹងខ្ញុំមកវិញក្នុងការសន្យាពី episode 2គឺយើងនិយាយអំពីចំនួនរវាងកោះតៃវ៉ាន់ជាមួយនឹងមហាអំណាចចិនបងអញ្ចឹងចំនួនហ្នឹងខ្ញុំចង់សួរថាតើចំនួនហ្នឹងវាទៅកើតឡើងឬក៏ពីប្រវត្តិសាស្ត្ររបស់វាចំនួនហ្នឹងមានតាំងពីយូរមកហើយបាទអរគុណរឹតម្ដងទៀតហើយអរគុណបងប្អូនអរគ្នាជាថ្មីម្ដងទៀតខ្ញុំរីករាយមែនទែនដែលបានចូលចែករំលែកនៅប្រធានបទថ្មីដាក់ព័ន្ធជាមួយនឹងកោះតៃវ៉ាន់កុំហៅប្រទេសជាកោះដែលមានតំណែងមិនជាមួយចិនហើយរហូតមកដល់ឥឡូវហ្នឹងវានៅតែជាបញ្ហាចម្រុងចម្រាស់ហើយវាអាចដោះស្រាយបានអញ្ចឹងចំនួននេះមិនមែនជាចំនួនដែលថ្មីថ្មោងទេបើគិតទៅតាំងពីយូរណាស់មកហើយតាំងពីរដ្ឋាភិបាល2និយាយចេះនិយាយរដ្ឋាភិបាលចុះតាមពិតកោះតៃវ៉ាន់អត់ដៃចិនឬក៏មិនដៃទទួលសាររដ្ឋាភិបាលប៉ុន្តែមានអាមេរិកមួយធ្លាប់ទទួលស្គាល់អញ្ចឹងក្រោយពីចំនួនរវាងប៉ាក់2នាក់បានន័យថាក្រុម2មួយដឹកនាំដោយម៉ៅស៊ីតុងមួយដឹកនាំដោយចាងកាជាតិអញ្ចឹងក្រោយមកលោកម៉ៅស៊ីតុងគាត់បានទទួលបាននូវជោគជ័យในការប្រមូលចិនហើយគ្រប់គ្រងនៅចិនដីគោកដែលយើងហៅថាចិនប៉េកាំងហ្នឹងហើយចាងកាជាតិហ្នឹងគាត់បានមូទៅគ្រប់គ្រងនៅកោះតៃវ៉ាន់ហើយចាប់ពីពេលហ្នឹងមកការគ្រប់គ្រងកោះតៃវ៉ាន់ហ្នឹងគឺរដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកហ្នឹងបានទទួលស្គាល់មានតែកោះតៃវ៉ាន់ទេដែលជាតំណាងចិនព្រោះគេអត់ទទួលស្គាល់រដ្ឋាភិបាលលោកម៉ៅស៊ីតុងទេអញ្ចឹងបញ្ហានេះបានធ្វើឲ្យចិនខឹងសម្បាហើយយើងដឹងថាពេលសម័យហ្នឹងសម័យសង្គ្រាមត្រជាក់ដែលមនោគមកុម្មុយនីសរវាងប្លុក2ដឹកនាំដោយសហភាពសូវៀតនិងមួយដឹកនាំដោយម៉ៅស៊ីតុងហ្នឹងគឺអត់មានភាពចុះសម្រុងគ្នាអញ្ចឹងរហូតដល់ឆ្នាំ75ម៉ៅស៊ីតុងគាត់បរួបហើយគាត់ normalize relation ជាមួយនឹងសហរដ្ឋអាមេរិកធ្វើឲ្យសហរដ្ឋអាមេរិកលែងគ្រប់គ្រងកោះតៃវ៉ាន់ហើយមកគ្រប់គ្រងចិនវិញដោយសារមូលហេតុគិតថាចិនរីកឡើងសេដ្ឋកិច្ចចិនធំជាងហើយយកចិនជាដៃគូមួយសំខាន់ទប់ទល់ឥទ្ធិពលរបស់សូវៀតអញ្ចឹងចាប់ពីពេលហ្នឹងមកចិនចាប់ផ្ដើមគិតថាខ្លួនឯងនៅតែមានឥទ្ធិពលលើកោះហ្នឹងអញ្ចឹងរដ្ឋាភិបាលរបស់លោកចាងកាជាតិដែលគ្រប់គ្រងកោះហ្នឹងគឺលែងមានន័យសំខាន់ក្នុងតែអាមេរិកអញ្ចឹងធ្វើឲ្យចិនចាប់ផ្ដើមទាមទារកោះហ្នឹងរហូតហើយធ្វើទុកបុកម្នេញជាមួយនឹងសកម្មភាពនានាដែលចេញមកពីកោះហ្នឹងអញ្ចឹងយើងឃើញរដ្ឋាភិបាលរបស់កោះតៃវ៉ាន់រហូតមកដល់ឥឡូវហ្នឹងគឺប្រឆាំងជាមួយនឹងចិនរហូតហើយចង់ប្រកាសខ្លួនឯករាជ្យប៉ុន្តែអាចធ្វើទៅណាអញ្ចឹងខ្ញុំសូមសង្ខេបវាជាសារបានប៉ុណ្ណឹងបាទបង